សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីអនិច្ចាតារាជើងចាស់លោកច័ន្ទរិទ្ធមេធានីធ្លាក់ខ្លួនរត់កង់3តែដាច់ខាតមិនសុំជំនួយពីមហាជនគូរំលឹកផងដែរថាលោកច័ន្ទរិទ្ធមេធានីគឺជាកម្ពូលតារាសម្ដែងដ៏ល្បីល្បាញមួយរូបក្នុងចំណោមកម្ពូលតារាជើងចាស់ដែលសព្វតែមានឈ្មោះបោះសម្លេងល្បីក្នុងនោះមានលោកទេវរិន្ទដារ៉ូខៃប្រសិទ្ធ យុវបវណ្ណៈឧត្តមបុតីបើនិយាយពីរូបសម្បត្តិរបស់លោកច័ន្ទរិទ្ធមេធានីគឺជាតារាប្រុសដែលមានរូបរាងស្រស់សង្ហាត្រូវស្តង់ដាហើយទស្សនិកជនភាគច្រើនតែងតែនិយាយថាលោកមានមុខមាត់និងរូបរាងដូចជាតារាហូលីវូដឥណ្ឌាឥឡូវនេះយើងខ្ញុំសូមអធិប្បាយលម្អិតអំពីជីវិតបច្ចុប្បន្នរបស់លោកច័ន្ទរិទ្ធមេធានី សព្វថ្ងៃនេះលោករស់នៅភូមិព្រៃតឡុងសង្កាត់ចាអង្រេក្រុងក្រុងភ្នំពេញជាមួយនឹងគ្រួសារខាងប្រពន្ធលោកច័ន្ទរិទ្ធមេធានីពិតជាមានមុខរបរជាអ្នករត់កង់3ឥណ្ឌាយ៉ាងពិតប្រាកដមែនចំណែកភរិយារបស់លោកមានមុខរបរជាអ្នកលក់ចាប់ហួយចំណែកជីវភាពគឺសមរម្យ លោកច័ន្ទរិទ្ធមេធានីបានថ្លែងថាខាងក្រុមហ៊ុនផលិតកុនបានតាក់ទងមកលោកដើម្បីថតភាពយន្តប៉ុន្តែលោកមិនទាន់ចង់ចូលប្រឡូកវិញដោយសារតែលោកចង់រស់នៅក្នុងជីវិតមួយដែលសាមញ្ញលោកបានថ្លែងបន្តថាលោកពិតជាមានការនឹករលឹកដល់មិត្តសិល្បករសិល្បការនីរួមចំនួនដែលធ្លាប់សម្ដែងរួមគ្នាដូចជាអំពូទេវីទេពរិន្ទដារ៉ូនារីរតន៍កន្ធាឡា តែដោយសារលោកធ្លាប់ជាតារាសម្ដែងម្នាក់លោកពិតជាមានការខ្មាស់អៀនក្រោយពេលដែលលោកបានក្លាយជាអ្នករត់កង់3ទើបលោកមិនហ៊ានប្រឈមមុខជាមួយនឹងពិភពលោកសប្ដាហ៍ថ្ងៃនេះផងដែរលោកច័ន្ទរិទ្ធមេធានីក៏មានជំងឺប្រចាំកាយផងដែរគឺជំងឺលើឈាមតែលោកដាច់ខាតមិនលើកដៃសំពះសុំជំនួយពីមហាជនឡើយលោកបានរក្សាសិទ្ធិមិនឲ្យគេមើលងាយតារាជំនាន់មុនដាច់ខាតជាចុងក្រោយលោក ច័ន្ទរិទ្ធមេធានីសូមថ្លែងអំណរគុណដល់អ្នកនាងសិនឧត្តមផល្លាដែលជាម្ចាស់ផេក Movie Star Research និងបងប្អូនទស្សនិកជនទាំងអស់ដែលនៅតែមានការនឹករលឹកចំពោះរូបលោកចាលោកច័ន្ទរិទ្ធមេធានីគឺជាតារាសម្ដែងដ៏ល្បីល្បាញមួយរូបនៅទសវត្សរ៍ទី 90 ហើយបច្ចុប្បន្ននេះលោកមានជីវភាពសមរម្យដែរហើយលោកក៏បានធ្វើការរកស៊ីដោយរត់កង់3ឥណ្ឌា ការបាត់មុខពីសិល្បៈរបស់លោកគឺលោកបានប្រកបមុខរបរនេះហើយលោកគឺកំពុងតែមានជំងឺប្រចាំកាយទៀតគឺជំងឺលើឈាមទោះជាយ៉ាងនេះក្តីក៏លោកមិនលើកដៃសូមជំនួយពីបងប្អូនខ្មែរយ៉ាងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា